SN Stadium នោះគឺបង្កើតបាទដូចជានាំមុខនំពេញក្រោន1ទៅ0ហើយបាទតែយើងមកមើលបាទនៅលើទីលានបាទកងយុទ្ធពលខេមរៈភូមិន្ទបាទ Nick Tyler បាទ Tyler Tyler ចោះបាល់អស់មែនតើប្រាក់នេះអត់ដល់មកកោហាស្វា